ដលាចម न्त्री ចាន់ខ្ពស់គណៈបពរជាជនកម្ពុជាបានអពីឌីយូដល់សមាជិកសមាជិកាគណៈបពរជាជនកម្ពុជានៅក្នុងក្រុងស្ទឹងសែនក៏ដូចជាស្រុកស្ទូងត្រូវតែបន្តខិតខំប្រឹងសាមគ្គីភាពជាពិសេសត្រូវតែប្រឹងប្រែងប្រកបដោយការលះបង់ខ្ពស់ចំពោះការងារភិរតិកិច្ចដែលជាកិច្ចការរបស់ខ្លួនដែលគណៈបទយោបាយបានដាក់ចេញ ព្រវិយគឺជាកាតាគលិសំខាន់ដែលធ្វើឲ្យគណបកតទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី7នៅថ្ងៃ23កក្កដាខွန်បុកមន្ត្រីជាន់ខ្ពស់គណបកប្រជាជនកម្ពុជាបានអំពាវនាវដល់សមាជិកសមាជិកាគណបកប្រជាជនកម្ពុជាក្នុងស្រុកស្ទូងក្នុងក្រុងស្ទឹងសែនខេត្តកំពង់ធំឲ្យបន្តពង្រឹងសាមគ្គីភាព នឹងខិតខំប្រឹងប្រែងប្រកបដោយការលះបង់ខ្ពស់ចំពោះការងារដែលជាប្រពៃណីដ៏ល្អរបស់គណៈបកជាការបន្តធ្វើឲ្យកាន់តែមានភាពជឿជាក់មកលើគណៈបកបន្ថែមទៀតនេះគឺជាការអំពាវនាវរបស់អាដាមជាចន្ទោសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានឹងជាប្រធានក្រុមការងារគណៈបកចុះជួយខាត់កម្ពុញធំ ក្នុងឱកាសដែលអញ្ជើញចូលជួបសំណេះសំណាលជាមួយសមាជិកសមាជិកាកណៈបកប្រជាជនកម្ពុជានៅស្រុកស្ទងនិងក្រុងស្ទឹងសែននៅថ្ងៃទី28ខែមិថុនាឆ្នាំ2023អាយ៉ាដាំជាចន្ទោបានបន្តទៀតថាចំពោះមុខនេះយើងត្រូវបន្តតាមរក្សាការពីសន្តិភាពការពីឯករាជអធិបតេយ្យបូរណភាពទឹកដីនិងការពីរស់សមត្ថផលក្នុងសង្គមជាតិឲ្យបានគង់វងឋិតថេរហើយនៅអំឡុងពេលខួបស្នាបោះឆ្នោត យើងត្រូវការប្រើប្រាស់ទិសស្លោកថារួមគ្នារក្សាសន្តិភាពឲ្យខានតែបានឲ្យបានជាប់ដើម្បីបំផុសស្មារតីប្រជាជនឲ្យមើលពីតម្លៃពិតនៃសន្តិភាពជាមួយគ្នានេះដែរក៏ត្រូវបង្ហាញឲ្យឃើញអំពីស្ថានភាពនយោបាយទូតទៅនិងសម្បត្តិផលរបស់រដ្ឋអន្តរជាតិដែលសម្រាប់បាននៅក្នុងអាណត្តិទី6ពិសេសជោគជ័យយ៉ាងត្រចះត្រចង់នឹងជាប្រវត្តិសាស្ត្រក្នុងទូនាទីជាប្រធានបដូវែនអាស៊ានឆ្នាំ2022 នឹងការរៀបចំប្រកបដោយជោគជ័យនឹងជាទីមោទនជាតិដរឧដុង្꧀ដំនៅព្រឹត្តិការកីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលបានបញ្ចប់ការប្រកួតថ្មីថ្មីនេះឲ្យប្រជាជនយល់ដឹងផងដែរទើបការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី7នៅថ្ងៃទី23ខកក្កដាឆ្នាំ2023ទទួលបានជោគជ័យ នៅក្នុងគណៈនោះដែរអាយដាមជាចាន់តូបានក្រានរំលឹកដល់សមាជិកសមាជិកាគណៈបពប្រជាជនកម្ពុជាខេត្តកំពង់ធំទាំងអស់ត្រូវបន្តកសាងកម្លាំងនិងពង្រឹងសាមគ្គីផ្ទៃក្នុងតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមនិងបន្តកសាងធនធានមនុស្សប្រកបដោយចំណេះដឹងនិងគុណធម៌ពិសេសយុវជនជាអ្នកបន្តវេនចំនួនក្រោយ